្លឹបបតតកំភ្លើងធំអាស្នននឹងចុះតលេខានំយុតិតនីចំទីរបស់ខ្លួនរូបនេះមកជួមនៅក្នុងក្រុមវិញក្លឹបបតតកំភ្លើងធំអាស្នកំពុងតែស្វែងរកបេក្ខភាពអ្នកចំទីដែលអាចមកជំនួសតំណែងរបស់កីឡាករអរុនរ៉េមស្ដែលសម្រាប់រដូវកាលក្រោយឆាប់ឆាប់ខាងមុខជាដំណឹងគេបានដឹងកាន់តែច្បាស់ថាអ្នកចំទីសញ្ជាតិអង់គ្លេសអរុនរ៉េមស្ដែលគ្រោងនឹងចាកចេញពីទឹកដីអេមរ៉េតនារដូវក្តៅនេះបើជាទៅតាមរបាយការណ៍ដែលបានចុះផ្សាយដោយ Evening Standard បានឲ្យដឹងថាក្លឹបបាល់ទាត់កំភ្លើងធំ Arsenal កំពុងពិចារណាទៅលើបេក្ខភាពអ្នកចាំទីចំនួនថ្មីចំនួន3រូបដែលមានដូចជាកីឡាករ Jason Steli, Dan Ramage និងអ្នកចាំទីម្នាក់របស់ Juventus ដែលជាអតីតកីឡាកររបស់ខ្លួនអតិភិបដំបូងរបស់គឺក្រុមបាល់ទាត់កំភ្លើងធំ Arsenal ចូលនាំយកកីឡាករ Wojciech Szczęsny ពី Juventus អ្នកចាំទីសញ្ជាតិប៉ូឡូញដែលមានវ័យ34ឆ្នាំរូបនេះធ្លាប់រួមរស់ជាមួយក្រុមបាល់ទាត់កំភ្លើងធំ Arsenal អស់មួយរយៈពេលផងដែរដែលបានបង្ហាញខ្លួនសរុបចំនួន181ប្រកួតមុនពេលដែលកីឡាកររូបនេះចាកចេញទៅចូលរួមជាមួយក្រុមបាល់ទាត់ Juventus ក្នុងឆ្នាំ2017មានក្លឹបបាល់ទាត់ធំជាច្រើនកំពុងចាប់អារម្មណ៍ចង់បានកីឡាករខ្សែការពារ Brazil វ័យ17ឆ្នាំរូបនេះក្លឹបបាល់ទាត់ធំជាច្រើននៅតំបន់អឺរ៉ុបកំពុងចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះកីឡាករវ័យក្មេងដែលមានទេពកោសល្យខ្ពស់មួយរូបនៅក្នុងប្រទេសប្រេស៊ីលកីឡាកររូបនោះគឺ Pedro Lima ដែលបច្ចុប្បន្ននេះលេងក្នុងតំណែងជាខ្សែការពារស្លាប់ស្ដាំជាមួយនឹងក្លឹបបាល់ទាត់ Sport Recife ដែលស្ថិតនៅក្នុងក្របខ័ណ្ឌ Serie B ដែលជាលីកទី2របស់ប្រទេសប្រេស៊ីលបើជួងទៅតាមសេចក្តីរាយការណ៍របស់ Football España បានឲ្យដឹងថាក្លឹបបាល់ទាត់ជាច្រើនដូចជា Barcelona, Juventus, Paris Saint-Germain និងក្លឹបបាល់ទាត់មកពីក្របខ័ណ្ឌ Premier League មួយចំនួនរួមទាំង Real Madrid ផងដែរកំពុងតាមដានអំពីស្ថានភាពនៃទម្រង់លីកលេចធ្លោរបស់ Pedro Lima នៅរដូវកាលនេះ Pedro Lima បានបង្ហាញខ្លួនចំនួន19ប្រកួតសម្រាប់ក្រុមរបស់គេនៅក្នុងក្របខ័ណ្ឌលីកទី2របស់ប្រទេសប្រេស៊ីលអំឡុងពេលប្រមាណប្រកួតកន្លងមកនេះគេអាចសម្បបញ្ចុះទីបាន2គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបានជាច្រើនលើផងដែរកាឡាកូម៉ាកូរ៉ូយនឹងក្លាយទៅជាមិត្តរួមក្រុមថ្មីរបស់គ្រីស្ទីណូរ៉ូណាល់ដូឬក៏លីអូណែលមេស៊ីកីឡាករខ្សែប្រយុទ្ធរបស់ក្លឹបបាល់ទាត់ Borussia Dortmund នោះគឺ Marco Reus កំពុងទទួលបានការចាប់អារម្មណ៍ពីសំណាក់ក្លឹបបាល់ទាត់ Inter Miami របស់អាមេរិកនិងក្លឹបបាល់ទាត់ Al Nassr របស់ប្រទេស Arabie Saoudite ក្នុងចំណោមក្លឹបបាល់ទាត់ទាំងពីរនេះមិនថា Marco Reus ឬយកមួយណានោះទេគេអាចនឹងមានឱកាសក្លាយទៅជាមិត្តរួមក្រុមថ្មីជាមួយនឹងកីឡាករឆ្នើម Lionel Messi ឬក៏ Cristiano Ronaldo ជាដំណឹងគេបានដឹងច្បាស់ថា Marco Reus នឹងចាកចេញពីក្លឹបបច្ចុប្បន្នរបស់ខ្លួន Borussia Dortmund នេះចុងបញ្ចប់រដូវកាលនេះកីឡាករខ្សែប្រយុទ្ធសញ្ជាតិអាល្លឺម៉ង់ក៏បានប្រកាសដោយផ្ទាល់អំពីរឿងនេះផងដែរកាលពីប៉ុន្មានថ្ងៃមុនហើយគេនឹងក្លាយទៅជាកីឡាករដែលពុំមានតម្លៃខ្លួននៅចុងបញ្ចប់រដូវកាលឆាប់ឆាប់ខាងមុខនេះមានរបាយការណ៍ផ្សេងមួយទៀតបានអះអាងថាក្លឹបមកពីក្របខ័ណ្ឌសាភលីករបស់ប្រទេសទូគីក៏មានការចាប់អារម្មណ៍ទៅលើកីឡាករវ័យ34ឆ្នាំរូបនេះផងដែរទោះជាយ៉ាងណាក៏ដោយ Marco Reus មិនទាន់ធ្វើការសម្រេចចិត្តណាមួយអំពីគោលដៅបន្ទាប់នៃទីកន្លែងដែលគាត់នឹងបន្តអាជីពនោះទេខណៈដែលកីឡាកររូបនេះកំពុងផ្ដោតទៅលើការត្រៀមខ្លួនប្រកួតវគ្គផ្ដាច់ព្រ័ត្រពីរង្វាន់ UEFA Champions League ទៅនឹងក្លឹបបាល់ទាត់ Real Madrid ជាមុនសិនក្លឹបបាល់ទាត់ PSV នឹងប្រគល់កីឡាករ Sergino Dest ទៅឲ្យ Barcelona វិញនារដូវក្តៅខាងមុខនេះកាលកូខ្សែកាពីស្លាប់ស្ដាំ Zergino Dest នឹងត្រឡប់ទៅកាន់ក្លឹបបាល់ទាត់នៃ Melbourne FC Barcelona ដែលជាក្លឹបដើមរបស់ខ្លួនវិញនារដូវក្តៅនេះនេះបើយើងទៅតាមរបាយការណ៍ពី AD បានឲ្យដឹងថាក្លឹបបាល់ទាត់ PSV បានសម្រេចចិត្តមិនជ្រើសរើសជំរើសទិញយកកីឡាករ Zergino Dest នោះទេបើទោះបីជាពួកគេមានការពេញចិត្តចំពោះទម្រង់លេងរបស់កីឡាកររូបនេះពេញមួយរដូវកាលក៏ដោយ
ហេតុផលសំខាន់ដែលធ្វើឲ្យក្លឹបបាល់ទាត់នៅប្រទេសហូឡង់ PSV សម្រេចចិត្តបែបនេះគឺដោយសារតែកាលពីពេលថ្មីៗនេះសឺគីណូដេសបានរងរបួសសរសៃពួរធ្ងន់ធ្ងរដែលមិនអាចចូលលេងបានរហូតដល់ចុងបញ្ចប់រដូវកាលនេះហើយប្រហែលជាអាចនឹងអស់បន្លាយរហូតដល់រដូវកាលថ្មីដើមឆ្នាំ2025ថែមទៀតផងយានមិនគេបានដឹងថាបាសេឡូណាមិនមានគម្រោងប្រើប្រាស់សឺគីណូដេសបន្តទៀតនោះទេដូច្នេះក្នុងរដូវរងាឆ្នាំ2025នេះពួកគេនឹងស្វែងរកក្លឹបថ្មីសម្រាប់កីឡាកររូបនេះហើយគូបញ្ជាក់ប្រាប់ថារដូវកាលនេះសឺគីណូដេសបានបង្ហាញខ្លួនសរុបចំនួន37ប្រកួតឲ្យក្រុមបាល់ទាត់ PSV ដែលអាចស្បោបញ្ចូលទីបាន2គ្រាប់និងបញ្ជូនបាល់មករួមក្រុមបានចំនួន7លើកផងដែរ